Prey Kong Kang, Dai Chia, Propop, Tontian Tomachit, Somot Dor Some Khan, Some Rapprochin is sad as right Paul Chilakana Cruzat, and by throw Trung Chiv of Hip Runner Procham Tangai, Treban, Kampung Rong Car, Bomplate Bomplang, Doi Balamu Kochabab, How it Treban Rata Bal Chula Paul Kampung Song, Bonkrab Ban Chia, Bontob and Top, Chimnun Mapi Karanai. That Tuntan Karanai can learn it. Look, I'm here in the use of the T can Rata Bal Chula Paul Kampung Song, Banai Dang Ta, Prey Lake Tuck Nung Prey Kong Kang, Ku Chia, Chimrok, Chivet Chimrok. Dial Chia Propop Tuntin Tomachit Samot, Treban and Kampung Rong the car, but Bong Chib and Tob and Top. Doisaka Lui Cap on Plank, Tuntrian Yok Day, Twer Kamaset Koshabab, Nung Srobchabab, Crownle, Apivot. Pine Hakaluni, local band to tool for a million time rejects Hakumnisat, Hoy band Duck Norm Kumlang Samata Ketchumro, Chota Bong Crab Chib and Tob and Top, Ban Chumnun Mopi Karanai, Nung Ban Benchun Totalaka, P. Karanai, Knoria Paid of Mukhach and Pi Pon Mopi Mui. បញ្ហានេះលោកក៏មានការព្រួយបារម្ភសហគមន៍នេសាទដែរប៉ុន្តែបើកន្លែងខ្លះគេមានបានហើយនោះគឺវាហួសដែនសមត្ថកិច្ចរបស់គាត់ដូច្នេះលោកនឹងធ្វើការស្រាវជ្រាវពង្រឹងការអនុវត្តច្បាប់បន្ថែមទៀតជាពិសេសការផ្សព្វផ្សាយពីច្បាប់ជលផលការកាប់បំផ្លាញព្រៃលិចទឹកនិងព្រៃកោងកាងគឺបំផ្លាញជំរកជីវៈចម្រុះនិងប្រភពធនធានធម្មជាតិសមុទ្រដែលជាឆ្នាំងបាយរបស់ប្រជាពលរដ្ឋនិងសហគមន៍នេសាទបាននឹងកំពុងរស់នៅអាស្រ័យផល ក្នុងនាមប្រជាពលរដ្ឋលោកស្នើសុំអង្គការសង្គមស៊ីវិលពិសេសប្រមុខដឹកនាំរាជរដ្ឋាភិបាលសូមមេត្តាជួយថែរក្សាព្រៃលិចទឹកព្រៃកោងកាងនៅក្នុងតំបន់សហគមន៍នេសាទរាប់សិបហិកតាក្នុងខេត្តព្រះសីហនុទុកសម្រាប់ប្រជាពលរដ្ឋអាស្រ័យផលតកូនតចៅនិងរក្សាជាអេកូទេសចរធម្មជាតិដើម្បីកាត់បន្ថយការធ្វើចំណាក់ស្រុកនិងកាត់បន្ថយភាពក្រីក្ររបស់ពលរដ្ឋស្របតាមគោលនយោបាយយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលរដ្ឋបាលជលផ
នៅតែបកគោលទេប៉ុន្តែខាងក្រោយបកគោលត្រូវបានកាប់បំផ្លាញអស់សំនួរសួរថាតើបានសិក្សាស្រាវជ្រាវរកបកគោលដែលបានបំផ្លាញនឹងឃើញហើយឬនៅដើម្បីអនុវត្តតាមផ្លូវច្បាប់កន្លងមកយើងឃើញថាការអនុវត្តតាមផ្លូវច្បាប់អនុវត្តហើយប៉ុន្តែវាមិនទាន់ស្មើភាពគ្នាចំពោះមុខច្បាប់ទេអនុវត្តបានតែអ្នកតូចតូចអ្នកកាប់ឆ្កាហ្នឹងតែអ្នកពីក្រៅខ្នងយើងរកអត់ឃើញចំណុចនេះមួយហើយការអនុវត្តច្បាប់មិនទាន់ស្មើភាពគ្នាចំពោះមុខច្បាប់អញ្ចឹងទេសូមឲ្យមន្ត្រីអនុវត្តច្បាប់ស្ថាប័នពាក់ព័ន្ធពង្រឹងការអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពចង់អនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពចាត់ទានការបកគលនោះទៅតាមផ្លូវច្បាប់តែម្ដងត្រូវតែចាត់ចែងប្រំទទួលតាមច្បាប់ដែលបានកំណត់រួចជាដាច់ខាតហើយក៏សូមថាការកាត់បំផ្លាញព្រៃឈើគឺស្មើនឹងការបំផ្លាញលើអាយុជីវិតខ្លួនឯងយ៉ាងដូចនោះដែរចឹងជួនតែកាត់បំផ្លាញគឺនឹងត្រូវប្រំទទួលដោយច្បាប់ផងត្រូវអរុបអរិយអ្នកតានៅក្នុងព្រៃនឹងផ្ដំទាពួកគេចងកម្មពួកគេឲ្យពួកគេជួបទៅដោយក្តីវិនាសអន្តរាយការឈឺចាប់ការនិរិះប្រប្រាស់ដោយដើមកំកាងដែលពួកគេបានកាប់បំផ្លាញយ៉ាងដូចនោះដែរតើទៅនឹងការព្រួយបារម្ភរបស់សហគមន៍នេសាទខាងលើលោកសុកសុខុមប្រធានអង្គការស្រាវជ្រាវជាតិកម្ពុជាបាននិយាយថាព្រៃកោងកាងផ្ដល់សារៈប្រយោជន៍ច្រើនណាស់សម្រាប់មនុស្សសត្វបរិស្ថាននិងជារបាំងការពារខ្យល់ទំនប់ទឹកប្រៃនិងអេកូទេសចរធម្មជាតិវាគឺជាប្រភពមច្ឆជាតិជាកន្លែងបង្កកំណើតជីវៈចម្រុះគ្រប់ប្រភេទសម្រាប់ប្រជានេសាទអាស្រ័យផលហើយវាបានផ្ដល់នៅខ្យល់អាកាសបរិសុទ្ធបរិស្ថានល្អការចេញបានកម្មសិទ្ធិលើដីព្រៃលិចទឹកព្រៃកោងកាងនិងការស្នើកាប់ព្រៃទាំងនេះដើម្បីដាំដូងវាពិតជាមានការបំផ្លាញប្រភពធនធានធម្មជាតិសមុទ្រដែលប្រជាពលរដ្ឋកំពុងអាស្រ័យផលធ្វើឲ្យជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងតំបន់នេះបាត់បង់ប្រភពនេសាទធ្វើឲ្យពួកគាត់ជួបបញ្ហាប្រឈមនឹងជីវភាពក្រីក្រដូច្នេះលោកស្នើសុំមានការអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ជាពិសេសសម័យក្រសួងនិងក្រសួងពាក់ព័ន្ធជួយពិនិត្យនិងលុបដកហូតបានកម្មសិទ្ធិទាំងឡាយដែលមិនប្រក្រតីយកមកជាសម្បត្តិរដ្ឋវិញគួររំលឹកផងដែរថាតកតងទៅនឹងបញ្ហាការធ្វើបានកម្មសិទ្ធិកាន់កាប់ដីមិនប្រក្រតីកាលពីឆ្នាំ2016កន្លងមកបានកម្មសិទ្ធិដែលបានកសាងឡើងប៉ះពាល់ដល់តំបន់ព្រៃលិចទឹកនិងព្រៃកោងកាងនៃតំបន់សហគមន៍នេសាទការពារធនធានធម្មជាតិត្រូវបានរាជរដ្ឋាភិបាលកម្ពុជានៃរាជកោចោលខេត្តព្រះសីហនុចំនួន7បានកាលពីពាក់កណ្ដាលខែកុម្ភៈឆ្នាំ2021ខណ្ឌរដ្ឋបាលជលផលកំពង់សោមបានចេញលិខិតកោះហៅមនុស្ស3នាក់ឲ្យចូលខ្លួនមកកាន់ខណ្ឌរដ្ឋបាលជលផលកំពង់សោមធ្វើការបកស្រាយករណីកាប់ទន្ទ្រានព្រៃលិចទឹកនិងព្រៃកោងកាងនៅស្រុកព្រៃនប់ខេត្តព្រះសីហនុប៉ុន្តែមិនទាន់ឃើញមានចំណាត់ការតាមផ្លូវច្បាប់ណានៅឡើយទេ
សូមបញ្ជាក់ផងដែរថាព្រៃកោងកាងជាមន្ទីរសម្ភពដ៏មានសារៈសំខាន់ក្នុងការបង្កើតមច្ឆជាតិគ្រប់ប្រភេទជាពិសេសព្រៃកោងកាងបញ្ចេញអុកស៊ីហ្សែនសម្រាប់ជីវិតមនុស្សដកដង្ហើមដីព្រៃកោងកាងនៅតាមតំបន់ឆ្នេរមានទំហំប្រមាណ76,518 ហិកតានៅក្នុងនោះខេត្តកំពតមានចំនួន1,966ហិកតាខេត្តកែបមានចំនួន1,005ហិកតាខេត្តព្រះសីហនុមានចំនួន13,500ហិកតានិងខេត្តកោះកុងមានចំនួន62,700ហិកតា